บสู้เราเสนีกัญญาออกคนจุดปูแผกไอเพียบระบาดลูกแหนเนียงแต่บานบักสดับกาบสายการวิธีปรมีระบาดวิชุบารางอันตรจิต AFE ในเป็นนี้มองปรำปียุกកម្មវិធីព័ត៌មានដោយស៊ូងសុភារីគណៈបកធំទាំងពីរប្រជុំសម្រាប់បាន9ចំណុចក្នុងចំណោម21ចំណុចដែលសហជីពស្នើសុំបកប្រឆាំងក្រានរំលឹកអ្នកគាំទ្រខ្លួនឲ្យប្រយ័ត្នក្នុងការប្រើពាក្យសម្ដីលើបណ្ដាញសង្គមចំណែកព័ត៌មានអន្តរជាតិគឺយើងជម្រាបអំពីស្ថានភាពបំផ្ទុះគ្រាប់បែកនៅទីក្រុងយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីចិននិយាយថាពិភពលោកអាចជួបនឹងវិបត្តិសេដ្ឋកិច្ចថ្មីចំណែកឯធនាគារពិភពលោកថាមនុស្សលោកជាង 4000 លាននាក់គ្មានអ៊ីនធឺណិតប្រើប្រាស់RFI គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានអះអាងរួមគ្នានៅរសៀលថ្ងៃទី14មករានេះថាការប្រជុំពិភាក្សាលើសំណើរបស់សហជីពទាំង21ចំណុចនឹងត្រូវបញ្ចប់នៅក្នុងពេលឆាប់ខាងមុខនេះជាមិនខាននោះទេនៅក្នុងកិច្ចប្រជុំពិភាក្សាជាលើកទី2នៅវិមានរដ្ឋសភាកម្ពុជានារសៀលថ្ងៃនេះគណៈបកទាំងពីរសម្រេចបាន7ចំណុចខណៈដែលការប្រជុំលើកទី1កាលពីថ្ងៃទី4មករាសម្រេចបាន2ចំណុចប្រតិដាលំអិតបន្ថែមរហូតមកទល់នឹងពេលនេះគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងបានរួមគ្នាប្រជុំពិភាក្សាសម្រេចបាន9ចំណុចហើយនៅក្នុងចំណោម21ចំណុចដែលសហជីពបានស្នើសុំធ្វើការពិនិត្យឡើងវិញមុននឹងសម្រេចអនុម័តសេចក្តីព្រាងច្បាប់សហជីពដែលមាន17ជំពូកនិង91មាត្រាជាសេចក្តីព្រាងច្បាប់មួយដែលមានការប្រទាញប្រទង់គ្នារវាងសហជីពនិងក្រសួងការងារព្រោះថាខាងសហជីពបានលើកឡើងថាសេចក្តីព្រាងច្បាប់មួយនេះមាននិន្នាការបិទសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនិងប៉ះពាល់ដល់ផលប្រយោជន៍រួមរបស់ក្រុមសហជីពនិងកម្មករនៅក្នុងកិច្ចប្រជុំពិភាក្សាជាលើកទី2នេះទាំងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិសុទ្ធតែអាងថាខ្លួនរួមគ្នាដើម្បីដោះស្រាយនិងកែប្រែសេចក្តីព្រាងច្បាប់នេះឲ្យបម្រើផលប្រយោជន៍ដល់គ្រប់ភាគីទាំងអស់ដែលមានដូចជាខាងសហជីពកម្មករនយោជកនិងនយោជកផងដែរលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានបន្ទាប់ពីកិច្ចប្រជុំបិទបញ្ចប់ថាសំណើទាំង21ចំណុចរបស់សហជីពនឹងត្រូវដោះស្រាយចប់រួចរាល់នៅក្នុងពេលឆាប់ខាងមុខនេះលើកមុនយើងបានសម្រេចបាន2ចំណុចហើយលើកនេះបាន7ចំណុចទៀតអញ្ចឹងវាឡើងច្រើនហើយចិត្តពាក់កណ្ដាលហើយអញ្ចឹងយើងសង្ឃឹមថាអាចនឹងជំរះបញ្ជីការសង្ស័យនេះគឺបានឆាប់យ៉ាងច្រើន2ដងនេះទៀតទេបាទ2ដងនេះទៀតអាចទៅរួចបាទអញ្ចឹងមិនយូរទេបាទយើងគិតគូរអំពីការខ្វល់ខ្វាយរបស់អង្គការសហជីពរបស់យើងក៏ដូចជាទន្ទឹមនឹងនោះក៏យើងត្រូវការពារកម្មករនយោជិតរបស់យើងអំពីសិទ្ធិរបស់គាត់ដែរហើយក៏យើងមិនអាចបំភ្លេចបាននៅសិទ្ធិរបស់នយោជកដែលនៅគ្រប់ក្នុងនឹងអង្គច្បាប់ស្ដីពីអង្គការសហជីពនេះក៏មានពាក់ព័ន្ធនឹងនយោជកនិងនយោជិតនៅនឹងអង្គការសហជីពបាទជាមួយគ្នានេះដែរលោកសុនឆៃមន្ត្រីជាន់ខ្ពស់មកពីគណៈបកប្រឆាំងដែលបានចូលរួមនៅក្នុងកិច្ចប្រជុំនេះដែរក៏បានថ្លែងថាគណៈកម្មការដែលទទួលបន្ទុកដោះស្រាយលើបញ្ហានេះបាននឹងកំពុងតែព្យាយាមដោះស្រាយក្តីកង្វល់នានារបស់សហជីពទាំងអស់ដូច្នេះសូមកុំឲ្យមានការព្រួយបារម្ភតទៅទៀតអីតាមពិតនៅចុងក្រោយនោះវាអាចសឹងតែមកមួយការប្រជុំទៀតឬពីរទេវាអាស្រ័យទៅលើចំណុចដែលខ្ញុំសូមបញ្ជាក់ឆ្លើយទៅខាងសហជីពដែរថាលោកព្រួយបារម្ភថាប្រជែងនេះគឺអត់បាននិយាយពីរឿងដែលគាត់ព្រួយបារម្ភធំទេទៅនិយាយរឿងឯណាណីនោះតាមពិតវានឹងដល់ចំណុចដែលគាត់ចង់ដឹងនៅពេលខាងមុខទៀតទេប៉ុន្តែទោះបីជាក្នុងចំណុចក្តៅក៏ដោយយើងត្រូវគណៈកម្មការនេះខំរកពាក្យណាឬក៏ការបញ្ជាក់ណាមួយដើម្បីកាត់បន្ថយការព្រួយបារម្ភហ្នឹងដើម្បីឲ្យកាន់តែទៅបន្ទាប់ពីកិច្ចប្រជុំទាំងពីរលើកនេះត្រូវបានបញ្ចប់គណៈកម្មការដែលមានភាគីចូលរួមពីតំណាងរាស្ត្ររបស់គណៈបកទាំងពីរបានបញ្ជាក់ថាការប្រជុំលើកទី3នឹងត្រូវធ្វើឡើងនៅថ្ងៃអង្គារទី19សប្តាហ៍ក្រោយនេះជាបន្តទៀតដើម្បីពន្លឿនដំណើរការឲ្យបានចប់រួចរាល់នៅក្នុងពេលឆាប់ខាងមុខនេះគូរំលឹកជូនថាការប្រជុំពិភាក្សាលើកទី1ត្រូវបានធ្វើឡើងកាលពីថ្ងៃទី4មករាដើមឆ្នាំ2016នេះហើយលើកទី2គឺនៅថ្ងៃទី14មករានេះលោកប៉ៅផល្លាប្រធានមន្ទីរសុរិយោដីនគររូបនីយកម្មនិងសំណង់ខេត្តកណ្ដាលបានចេញមុខមកឆ្លើយតបទៅចំពោះការចាត់ប្រកាន់របស់គណៈបកសង្គ្រោះជាតិថាមន្ទីររបស់លោកមិនបានធ្វើឲ្យរាំងស្ទះដល់ដំណើរផ្ទេរកម្មសិទ្ធិដីធ្លីរបស់គណៈបកសង្គ្រោះជាតិដើម្បីសាងសង់ស្ថានីយទូរទស្សន៍នោះទេសូមបញ្ជាក់ថាគណៈបកសង្គ្រោះជាតិតំណាងឲ្យក្រុមហ៊ុន Cambodia Independent Media បានទិញដីទំហំ 1200 ម៉ែត្រការ៉េស្ថិតនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលក្នុងតម្លៃជាង $170,000 ដើម្បីសាងសង់ស្ថានីយទូរទស្សន៍ព្រះអាទិត្យគណៈបកសង្គ្រោះជាតិបានចាត់ទុកថាការរាំងស្ទះនៃការផ្ទេរសិទ្ធិកាន់កាប់ដីធ្លីនៅមន្ទីរសុរិយោដីនគររូបនីយកម្មនិងសំណង់ខេត្តកណ្ដាលថាជាចេតនានយោបាយដើម្បីរាំងស្ទះដល់ដំណើរការផ្សាយរបស់ទូរទស្សន៍ព្រះអាទិត្យប៉ុន្តែលោកប៉ៅផល្លាបានបដិសេធសូមស្ដាប់ប្រសាសន៍របស់លោកប៉ៅផល្លាខ្ញុំចង់ជម្រាបជូនបងថា
ខាងយើងជំនាញយើងនេះគឺដំបូងឡើយគឺអត់ដឹងថារូបពាក់ព័ន្ធជាមួយនឹងឯកគណៈបកសង្គ្រោះជាតិនឹងចង់ទូស្អីទេបាទតែមានការផ្អើលថាមានបញ្ហានឹងឡើងបាទយើងស្រាវជ្រាវទៅគឺដឹងថាពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុន Cambodia Independent Media នៅទីដីប្រជាពលរដ្ឋនៅមួយកន្លែងហើយគាត់សុំសេវាផ្ទេរសិទ្ធិហើយការលេងសេវាផ្ទេរសិទ្ធិហ្នឹងមិនដឹងជាគាត់និយាយទៅណាខ្លះទេប៉ុន្តែឯកសារមកដល់កន្លែងក្រហ្នឹងថ្ងៃ4ខែមករាហ្នឹងហើយយើងក៏ចាត់ការតាមនីតិវិធីចឹងទៅហើយម្សិលមិញថ្ងៃ13មករាហ្នឹងគឺឯកសារហ្នឹងបានចេញទៅបងប្អូនប្រថាប់ត្រាបាទចឹងថាដូចជាខ្ញុំមិនយល់ដែរចំពោះលេខការនេះលើកឡើងដល់ប្រកាសថាវាពាក់ព័ន្ធនឹងរឿងនយោបាយហើយខ្ញុំអត់យល់ដល់ទេការណែហ្នឹងបាទប៉ុន្តែពួកខ្ញុំអនុវត្តតាមនីតិវិធីបានមកហ្នឹងពិនិត្យស្អីហើយចេញពីអ្នកពិនិត្យមួយទៅពិនិត្យមួយឥឡូវវាចេញទៅបងប្អូនប្រថាប់ត្រាពេលដែលបានពីបងប្អូនប្រថាប់ត្រាវិញយើងនឹងអនុវត្តតាមនីតិវិធីនេះបាទចាសសូមអរគុណវ៉ាសំណាប់ដែលបានរៀបចំសម្លេងអំបញ្ញមិញតកតងទៅនឹងបកប្រឆាំងដែរគណៈបកសង្គ្រោះជាតិគឺជាគណៈបកនយោបាយដំបូងគេដែលបានក្រើនរំលឹកទៅដល់អ្នកគាំទ្ររបស់ខ្លួនឲ្យរក្សានៅភាពថ្លៃថ្នូរដោយមិនត្រូវជេរឬប្រើរូបភាពប្រមាថក្នុងការបញ្ចេញមតិយោបល់ឬការរិះគន់តាមប្រព័ន្ធផ្សព្វផ្សាយនានាការក្រើនរំលឹករបស់បកប្រឆាំងនៅពេលនេះធ្វើឡើងតែប៉ុន្មានថ្ងៃតែប៉ុណ្ណោះបន្ទាប់ពីយុវជនម្នាក់ដែលបានគំរាមសម្លាប់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនត្រូវបានឃុំខ្លួនដោយសេចក្តីសម្រេចរបស់តុលាការអេងគីមហុងជូនព័ត៌មានការអំពាវនាវរបស់គណៈបកសង្គ្រោះជាតិធ្វើឡើងក្រោយកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍របស់បកកាលពីថ្ងៃទី13មករាក្នុងនោះគណៈបកសង្គ្រោះជាតិយល់ថាសិលធម៌សង្គមកំពុងមានការធ្លាក់ចុះដោយសារការសរសេរពីអក្សរជេរប្រមាថប្រើរូបភាពប្រមាថតាមរយៈប្រព័ន្ធផ្សព្វផ្សាយនានាដែលផ្ទុយពីគុណតម្លៃដែលបានកំណត់ដោយគណៈបកសង្គ្រោះជាតិគឺលើកស្ទួយការគោរពនិងការពារសេចក្តីថ្លៃថ្នូររបស់មនុស្សលោកយ៉ែមពេញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាការក្រើនរំលឹករបស់គណៈបកសង្គ្រោះជាតិនៅពេលនេះគឺជាការចូលរួមចំណែកជំរុញឲ្យយុវជននិងប្រជាប្រដ្ឋទូទៅចាប់អារម្មណ៍រឿងសង្គមលោកថាអ្នកនយោបាយនិងយុវជនមួយចំនួននៅតែបន្តប្រើប្រាស់រូបភាពនិងពាក្យសម្ដីខ្វះសីលធម៌អ្នកនាំពាក្យរូបនេះមិនហ៊ានសន្និដ្ឋានទេថាកន្លងមកអ្នកគាំទ្ររបស់ខ្លួនធ្លាប់ប្រើពាក្យអក្សរនិងប្រើរូបភាពខ្វះសីលធម៌នៅលើបណ្ដាញសង្គមសូមបញ្ជាក់ថាការអំពាវនាវរបស់គណៈបកសង្គ្រោះជាតិនៅពេលនេះធ្វើឡើងបន្ទាប់ពីយុវជនជាច្រើនរឿងមកហើយត្រូវបានសមត្ថកិច្ចរបស់រដ្ឋាភិបាលធ្វើការឃាត់ខ្លួនទាក់ទងនឹងការប្រើពាក្យសម្ដីប្រមាថនិងការគំរាមសម្លាប់ទៅលើថ្នាក់ដឹកនាំការអំពាវនាវនេះធ្វើឡើងក៏ស្របទៅនឹងការចង់បានរបស់រដ្ឋាភិបាលនាពេលកន្លងមកដែររដ្ឋាភិបាលក៏បានឈានទៅដល់ការតាក់តែងសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតដើម្បីឈានទៅកម្រិតសិទ្ធិអ្នកប្រើប្រាស់បណ្ដាញសង្គមដែរគួរជម្រាបជូនថាតកតងទៅនឹងបញ្ហានេះយុវជនម៉ាន់សំអនអាយុ28ឆ្នាំមានស្រុកកំណើតនៅខេត្តកំពង់ធំត្រូវបានតុលាការឃុំខ្លួនក្រោយពីរូបគេបានសរសេរនៅលើបណ្ដាញសង្គម Facebook ដែលមានខ្លឹមសារគំរាមសម្លាប់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងបានរិះគន់ទៅលើអត្ថន័យនៅថ្ងៃ7មករាដែលគណបកប្រជាជនកម្ពុជាបានប្រឡូកធ្វើឡើងកាលពីថ្ងៃទី7មករាមុននេះទៀតគឺយុវជនកុងរ៉ាយ៉ាត្រូវបានឃុំខ្លួនដោយចោទប្រកាន់ពីបទមានគម្រោងធ្វើបដិវត្តពណ៌ប្រឆាំងនឹងរដ្ឋាភិបាលតាមរយៈសំណេរនៅលើបណ្ដាញសង្គម Facebook និងយុវជនម្នាក់ទៀតត្រូវបានឃុំខ្លួនបន្ទាប់ពីគម្រាមសម្លាប់លោកបណ្ឌិតសុកទូចរាជរដ្ឋាភិបាលកម្ពុជាកំពុងតែរៀបចំឯកសារស្នើសុំដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកនិងចាប៉ីដងវែងទៅក្នុងបញ្ជីបេតិកភណ្ឌជាតិពិភពលោកហើយនៅថ្ងៃទី21មករាខាងមុខកម្ពុជានឹងរៀបចំពិធីទទួលវិញ្ញាបនបត្រនៃការចុះបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនេះនៅសារមន្ទីរជាតិភ្នំពេញដំណឹងនេះត្រូវបានលេចលឺឡើងនៅក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារវប្បធម៌និងវិចិត្រសិល្បៈឆ្នាំ2016នាព្រឹកថ្ងៃទី14មករានេះនៅសាលចតុមុខរាជធានីភ្នំពេញសូមបញ្ជាក់ថាកន្លងមកកម្ពុជាបានដាក់បញ្ចូលរួចហើយរួមមានរមណីយដ្ឋានអង្គរវត្តរមណីយដ្ឋានព្រះវិហាររបាំព្រះរាជទ្រព្យល្ខោនស្បែកធំនិងល្បែងទាញព្រ័ត្រទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោក
យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីការបំផ្ទុះគ្រាប់បែកនៅឥណ្ឌូនេស៊ីនៅក្នុងប្រទេសឥណ្ឌូនេស៊ីជនប្រដាប់អាវុធមួយក្រុមបានបើកការវាយប្រហារក្រោមទ្រង់ទ្រាយធំមួយនៅក្នុងទីក្រុងយ៉ាកាតានាព្រឹកថ្ងៃប្រហ័សទី14មករានេះប៉ូលីសឥណ្ឌូនេស៊ីបានប្រកាសដឹងថាមានមនុស្សស្លាប់សរុបយ៉ាងតិច7នាក់និងថាប្រតិបត្តិការវាយបង្ក្រាបលើពួកភេរវជនក៏បានបិទបញ្ចប់ដែរចំណែកឯលោកប្រធានាធិបតីឥណ្ឌូនេស៊ី Joko Widodo បានចាត់ទុកការវាយប្រហាររបស់ជនប្រដាប់អាវុធថាជាទង្វើភេរវកម្មរហូតមកដល់ពេលនេះនៅមិនទាន់មានក្រុមឬក៏ចលនាណាចេញមុខសារភាពថាជាស្នាដៃរបស់ខ្លួននៅឡើយទេតែប៉ូលីសបានចោទលើក្រុមមួយដែលជាប់ពាក់ព័ន្ធទៅនឹងអង្គការរដ្ឋអ៊ីស្លាមជុំវិញភេរវកម្មនៅឥណ្ឌូនេស៊ីថាតើជាស្នាដៃរបស់ចលនាណាលោកអ្នកនាងបានស្ដាប់លម្អិតនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតដោយមានបទអន្តរាគមន៍ពីគុជគុនធីរ៉ានៅប្រទេសចិនវិញអ្នកទទួលខុសត្រូវជាន់ខ្ពស់ចិនលោកយ៉ាងជាជីបានប្រកាសនៅថ្ងៃប្រហ័សនេះនៅចំពោះមុខអង្គប្រជុំត្រៀមរៀបចំជំនួប G20 ថាវិបត្តិសេដ្ឋកិច្ចពិភពលោកថ្មីមួយទៀតអាចនឹងផ្ទុះឡើងបានការអះអាងនេះធ្វើឡើងខណៈដែលទីផ្សារភាគហ៊ុនចិនកំពុងតែជ្រួលច្របល់ដាំក្បាលចុះអស់ពេញមួយសប្តាហ៍និងដែលកំពុងតែបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពសុខភាពសេដ្ឋកិច្ចចិនអៀងសុកមិញជូនព័ត៌មានហានិភ័យនៃការធ្លាក់ក្នុងវិបត្តិសេដ្ឋកិច្ចពិភពលោកជាថ្មីអាចនឹងកើតមានឡើងបានហើយក៏គេមិនអាចធ្វើការធ្វេសប្រហែសបានដែរនេះគឺជាការអះអាងរបស់លោកយ៉ងជីជិនទីប្រឹក្សារដ្ឋទទួលបន្ទុកនយោបាយការបរទេសចិនដែលបានធ្ងន់ធ្ងរយ៉ាងទទូចទៅកាន់ប្រតិភូសមាជិកក្រុមប្រទេស G20 ទៀតថាសម័យនេះឱកាសក៏មានច្រើនតែហានិភ័យក៏មានធំក្នុងនាមចិនជាប្រធានផ្លាស់វេន G20 នៅឆ្នាំនេះលោកយ៉ងជាជីបានអំពាវនាវឲ្យប្រទេសជាសមាជិកនិងអង្គការផ្សេងពង្រឹងការងារបង្កើនស្មារតីទុកចិត្តគ្នាជាទូទៅកាត់បន្ថយវិធានការអវិជ្ជមាននៃនយោបាយផ្ទៃក្នុងប្រទេសនិងប្រឆាំងដាច់ខាតនយោបាយការពារផលប្រយោជន៍ផ្ទាល់ខ្លួនចំណាប់អារម្មណ៍របស់លោកយ៉ងជុំវិញវិបត្តិសេដ្ឋកិច្ចពិភពលោកអាចធ្លាក់ក្នុងវិបត្តិជាថ្មីជាយថាហេតុនេះបានធ្វើឡើងក្រោយការចេញផ្សាយរបាយការណ៍មួយបញ្ជាក់អំពីកំណើនសេដ្ឋកិច្ចរួញក្រញាញ់របស់ចិនដោយការនាំចេញដែលជាជំទល់ដ៏សំខាន់នៃសេដ្ឋកិច្ចមានត្រឹមតែ 8% ប៉ុណ្ណោះនៅក្នុងឆ្នាំ 2015 មិនតែប៉ុណ្ណោះទីផ្សារមូលបត្រចិនដែលដាំក្បាលចុះតាំងពីខែកក្កដាមកបានស្គាល់ការធ្លាក់ចុះយ៉ាងគំហុកទៀតពេញមួយសប្តាហ៍ឯប្រាក់យួនស្រាប់តែបាត់បង់តម្លៃក្នុងមួយរំពេចភ្នែកពីព្រោះតែភាពសង្ស័យលើសមត្ថភាពរបស់ក្រុងប៉េកាំងក្នុងការជំរុញនយោបាយរក្សាលំនឹងសេដ្ឋកិច្ចបើតាមលោកយ៉ងសេដ្ឋកិច្ចចិននៅតែស្វាហាប់នឹងមានកំណើនជានិរន្តរ៍ព្រមទាំងថេរទៀតក៏ប៉ុន្តែតួលេខជាផ្លូវការតាក់ទងនឹងកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំ 2015 ត្រូវផ្សព្វផ្សាយនៅថ្ងៃអង្គារខាងមុខនេះទេដែលបើតាមអ្នកឯកទេសទំនងជាត្រូវទៀបខ្លាំងមែនទែនមិនធ្លាប់មានក្នុងប្រវត្តិសេដ្ឋកិច្ចមហាយៈចិននារយៈពេល25ឆ្នាំចុងក្រោយនេះនៅក្នុងប្រទេសវៀតណាមគ្រូបង្រៀនជនជាតិកាណាដាម្នាក់អាយុ46ឆ្នាំត្រូវបានតុលាការក្រុងហាណូយកាត់ទោសដាក់គុកចំនួន4ឆ្នាំពីបទមានទំនាក់ទំនងផ្លូវភេទជាមួយនឹងកូនក្មេងនៅតាមផ្លូវសាធារណៈគ្មានទីជម្រកចំនួន4នាក់ក្នុងទីក្រុងហាណូយប្រពន្ធតុលាការបានឲ្យដឹងថាទង្វើរបស់គ្រូបង្រៀនរូបនោះបានកើតមានឡើងក្នុងចន្លោះដំណាច់ឆ្នាំ2014និងការចាប់ខ្លួនរូបលោកគឺធ្វើឡើងនៅពាក់កណ្ដាលឆ្នាំ2015យើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយអំពីរឿងបច្ចេកវិទ្យាសម័យនេះជាសម័យអ៊ីនធឺណិតប៉ុន្តែបើតាមរបាយការណ៍របស់ធនាគារពិភពលោកមានមនុស្សដល់ទៅជាង 4,000 លាននាក់រស់នៅលើភពផែនដីយើងនេះគ្មានប្រព័ន្ធអ៊ីនធឺណិតប្រើប្រាស់នោះទេគម្លាតដ៏ខ្លាំងក្លាផ្នែកបច្ចេកវិទ្យាទំនើបនេះផ្ដល់ចំណេញមួយភាគធំដល់តែប្រទេសអ្នកមានតែប៉ុណ្ណោះយើងស្ដាប់អៀងសុកមិញប្រទេសដែលមានពលរដ្ឋគ្មានប្រព័ន្ធអ៊ីនធឺណិតប្រើប្រាស់ច្រើនជាងគេបង្អស់គឺឥណ្ឌាចំនួន 1,100 លាននាក់បន្ទាប់មកចិន 855 លាននាក់និងឥណ្ឌូនេស៊ី 213 លាននាក់ជាសរុបពលរដ្ឋ 4,200 លាននាក់ពលគឺស្មើនឹង 60% នៃប្រជាជនរស់នៅលើភពផែនដីទាំងមូលគ្មានបណ្ដាញអ៊ីនធឺណិតប្រើប្រាស់សម័យថ្មីនឹងគេទេតាក់ទងនឹងកម្លាំងអ៊ីនធឺណិតនេះវិញគម្លាតមានកាន់តែខ្លាំងពីព្រោះមានតែ 15% នៃអ្នកប្រើប្រាស់ប៉ុណ្ណោះអាចទទួលបានប្រព័ន្ធដែលមានកម្លាំងល្បឿនលឿនបើតាមរបាយការណ៍របស់ធនាគារពិភពលោកដដែលចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតបានកើនឡើង1ទ្វេជា3ក្នុងអំឡុងពេលតែ10ឆ្នាំ 1,000 លាននាក់នៅឆ្នាំ 2005 និង 3,200 លាននាក់នៅឆ្នាំ 2015
ក៏ប៉ុន្តែកំណើននេះគ្មានសមាមាត្រទេពីព្រោះភាពជឿនលឿនផ្នែកប្រព័ន្ធព័ត៌មានវិទ្យានេះមិនបានផ្ដល់ចំណូលសេដ្ឋកិច្ចខ្លាំងដល់បណ្ដាប្រទេសក្រីក្រដូចជាការគិតឡើយបច្ចេកវិទ្យាអ៊ីនធឺណិតមានលំដាប់ពិភពលោកផ្ដល់ឱកាសឲ្យប្រទេសអ្នកក្រីក្រនិងមធ្យមតិចបំផុតពីព្រោះមិនបានបង្កើនទីផ្សារការងារដល់ប្រទេសទាំងអស់នេះទេបច្ចេកវិទ្យាកាន់តែទំនើបគេត្រូវការសមត្ថភាពការងារកាន់តែខ្ពស់និងមុខងារមានកម្រិតដែលបង្ខំឲ្យមានការប្រកួតប្រជែងខ្លាំងហើយពេលខ្លះត្រូវបានទទួលប្រាក់ខែទាបផងគេត្រូវតែបញ្ជាកុំឲ្យអ៊ីនធឺណិតដើរតួជាអ្នកបែងចែកវណ្ណៈសង្គមអ្នកក្រក៏គួរតែត្រូវទាញប្រយោជន៍បានអំពីបដិវត្តផ្នែកបច្ចេកវិទ្យាទំនើបនេះដែរនេះគឺជាពាក្យព្រមាននៅរបស់ធនាគារពិភពលោកដែលបានបញ្ជាក់បន្ថែមនៅក្នុងរបាយការណ៍ទៀតថាគ្រួសារដែលក្រីក្រជាងគេបំផុតនៅលើភពផែនដីចំនួន7ក្នុងចំណោម10គ្រួសារមានទូរស័ព្ទប្រើប្រាស់ទាំងខ្លះមិនទាន់មានបង្គន់និងទឹកស្អាតប្រើផងសម្រាប់ធនាគារពិភពលោកដើម្បីទាញផលបានស្មើគ្នាពីបច្ចេកវិទ្យាអ៊ីនធឺណិតថ្មីនេះគេត្រូវតែកាត់បន្ថយគម្លាតអ៊ីនធឺណិតនិងអំពាវនាវឲ្យរដ្ឋាភិបាលអភិវឌ្ឍប្រព័ន្ធអ៊ីនធឺណិតដោយបើកទីផ្សារទូរគមនាគមន៍ឲ្យកាន់តែសេរីនិងរឹតចំណងដៃគូរដ្ឋជាមួយនឹងឯកជនវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅនេះលោកអ្នកនាងនៅបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលយឹមសុផលបានសម្ភាសជាមួយនឹងលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបទសម្ភាសនៅក្នុងរាត្រីនេះគឺផ្ដោតទៅលើការយល់ឃើញពីតម្លៃសិលធម៌របស់គណៈបក្សសង្គ្រោះជាតិលើបណ្ដាញសង្គមបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលគុជគុនធីរ៉ានឹងចូលខ្លួនមកអន្តរាគមន៍ពីស្ថានភាពបំផ្ទុះគ្រាប់បែកនៅទីក្រុងយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីនៅក្នុងនីតិបាត់ជកាអេងគីមហុងនិយាយអំពីមុខរបរតាមដងផ្លូវត្រូវបង់ប្រាក់ទៅឲ្យអាជ្ញាធរជាថ្នូរនឹងសិទ្ធិចតយានជំនិះដោយសេរីនិងចុងបញ្ចប់គឺជានីតិខ្ញុំនិយាយពីភាសារបស់ហែសម្បត្តិភ្ញៀវប្រចាំថ្ងៃបន្ថែមពីសេចក្តីអំពាវនាវរបស់គណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃពុធម្សិលមិញលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានកត់សម្គាល់ថាគណៈបកប្រឆាំងមួយនេះមិនគាំទ្រតាំងពីដើមមកចំពោះការតិចទៀនណាមួយដែលមានលក្ខណៈប្រមាថដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់បុគ្គលលើពីនេះលោកយឹមសវណ្ណបន្តថាការប្រើប្រាស់ប្រព័ន្ធ Facebook មានផលប្រយោជន៍ច្រើនណាស់ដល់សង្គមប្រសិនបើមានការប្រើប្រាស់វាបានត្រឹមត្រូវតែបើប្រើប្រាស់នៅក្នុងផ្លូវមិនល្អនោះនឹងឈានទៅដល់ការយល់ច្រឡំគ្នានិងប៉ះពាល់ទៅដល់ឯកភាពជាតិតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងញឹមសុផលជាមួយនឹងលោកយឹមសវណ្ណដូចតទៅអាដាមយឹមសវណ្ណសូមជម្រាបសួរបាទជម្រាបសួរបាទអរគុណដែលអាដាមអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI បានជួបសម្ភាសតាមរយៈខ្សែទូរស័ព្ទនៅពេលនេះលោកអ្នកស្ដាប់វិទ្យុបារាំងជាទីមេត្រីអាដាមយឹមសវណ្ណគឺជាអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិអាដាមកាលពីម្សិលមិញគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីអំពាវនាវមួយជាលេខអក្សរដោយនៅក្នុងលិខិតអំពាវនាវនោះគណៈបក្សសង្គ្រោះជាតិបានណែនាំដល់សកម្មជននិងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទាំងអស់ឲ្យប្រើពាក្យពេចន៍ថ្លៃថ្នូរមានសិលធម៌ជៀសវាងការជេរប្រមាថក្នុងការបញ្ចេញមតិផ្សេងអាដាមតើហេតុអ្វីបានជាសុកមានការចេញជាសេចក្តីណែនាំដូចនេះបាទយើងសង្កេតឃើញនៅក្នុង Facebook នៅក្នុងបណ្ដាញផ្សព្វផ្សាយព័ត៌មានតាមរយៈប្រព័ន្ធផ្សព្វផ្សាយសង្គមយើងឃើញមានមតិខ្លះក៏ល្អការរិះគន់ខ្លះក៏ល្អដែលធ្វើជាមូលដ្ឋាននៅក្នុងការតេស្តពិចារណាដើម្បីកែលម្អកិច្ចការប្រចាំថ្ងៃរបស់យើងហើយជាពិសេសអ្នកដឹកនាំនយោបាយក៏ប៉ុន្តែក៏យើងក៏សង្កល់ឃើញមានការរិះគន់ខ្លះដែលមិនសមស្របការប្រើប្រាស់រូបភាពខ្លះមិនសមស្របវាពុំមានក្រមសីលធម៌វាប្រើពាក្យអប្សរោះជេរប្រមាថហើយមានខ្លះទៀតក៏ប្រើរូបភាពកាត់តខ្លែងបន្លំដែលយើងយល់ឃើញថាធ្វើឲ្យមានការយល់ច្រឡំគ្នាធ្វើឲ្យមានការបែកបាក់គ្នារវាងអ្នកនយោបាយដូច្នេះហើយបានជាគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីអំពាវនាវដើម្បីសូមឲ្យខ្មែរទូទៅប្រជាប្រដ្ឋទូទៅមិនថាថ្នាក់ដឹកនាំគណៈបកនយោបាយណាទេ
មិនថាប្រជាពលរដ្ឋខ្មែរឬក៏ថ្នាក់ដឹកនាំនយោបាយគឺថាធ្វើយ៉ាងម៉េចឲ្យការដែលធ្វើអត្ថាធិប្បាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គមក្តីការបញ្ចេញមតិជាសាធារណៈក្តីគឺការធ្វើអត្ថាធិប្បាយការផ្ដល់នៅអនុសាសន៍ការទីទានការធ្វើខុសរូបភាពផ្សព្វផ្សាយរូបភាពស្អីសូមមេត្តាធ្វើយ៉ាងម៉េចឲ្យគោរពនៅសិលធម៌កុំឲ្យមានការជេរប្រមាថកុំឲ្យមានការប្រើរូបភាពកាត់តដែលមើលទៅមិនគួរឲ្យយើងចង់បានគឺយើងចង់ឲ្យសង្គមរបស់យើងនឹងមានការទីទានគ្នាមួយនៅក្នុងក្របខ័ណ្ឌមួយដែលមានក្រមសីលធម៌បាទពួកមានសេចក្តីថ្លៃថ្នូរមានប្រយោជន៍ចំពោះសង្គមជាតិនៅក្នុងន័យហ្នឹងទេធម្មតាយើងតាមដានប្រព័ន្ធផ្សព្វផ្សាយសង្គមនឹងជារៀងរាល់ថ្ងៃកាលណាយើងឃើញមានអ្វីដែលមានភាពអវិជ្ជមានគឺយើងចេញសេចក្តីអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទូទៅដើម្បីកែលម្អធ្វើម៉េចឲ្យការទីទានក្តីការអនុសាសន៍ណាមួយក្តីការផុសរូបភាពណាមួយក្តីគឺក្នុងន័យស្ថាបនាមិនមែនក្នុងន័យជេរបន្តិចឬមួយក៏ឌីលថ្មីវាប្រហារទៅលើកិត្តិយសបុគ្គលឬមួយក៏សេចក្តីថ្លៃថ្នូររបស់បុគ្គលទេបាទមានន័យថាគណៈបកចាប់ផ្ដើមគិតគូរពីតម្លៃនៃសិលធម៌សង្គមទើបតែនៅពេលនេះឬក៏នៅកន្លងមកមិនមែនទេក្នុងដំណើរការនៃការតស៊ូនយោបាយរបស់គណៈបកសង្គ្រោះជាតិហើយជាពិសេសពីមុននឹងគណៈបកសិទ្ធិមនុស្សគណៈបកសំរងស៊ីគណៈបកជាតិខ្មែរតាំងតែពីដើមមកគឺយើងតែប្រកាន់យកនៅគោលការណ៍ទីទានក្នុងន័យស្ថាបនាទីទានប្រកបដោយសេចក្តីថ្លៃថ្នូរទីទានឲ្យមានប្រយោជន៍ទៅដល់សង្គមយើងប្រកាន់យកគោលការណ៍បែបហ្នឹងហើយយើងមិនចង់មានការអំពើហិង្សាឬបែកបាក់ឬការយល់ច្រឡំគ្នាដោយសារតែការប្រើប្រាស់នៅមតិនៅក្នុង Facebook ទេមានពេលខ្លះយើងមានការយល់ច្រឡំទៅថាឲ្យតែកាលណាតែមានការទីទានឬមួយក៏អ្នកណាដែលធ្វើអ្វីខុសអសិលធម៌នៅក្នុងប្រព័ន្ធ Facebookតែក៏យើងតែមានការចោទប្រកាន់គ្នាទៅវិញទៅមកថាមកពីគណៈបកនេះមកពីគណៈបកនោះខ្ញុំសូមកត់សម្គាល់ថាពិបាកណាស់ពីព័ន្ធ Facebook គឺមជ្ឈដ្ឋានចម្រុះយើងជាអ្នកនយោបាយមាន 50% ស្រឡាញ់ហើយ 50% ទៀតស្អប់អានឹងជារឿងធម្មតាលើ 50% ក្រោម 50% ទីទួចវាខុសគ្នាទីទួចមានគេស្រឡាញ់មានគេស្អប់អ្នកស្រឡាញ់ក៏គាំទ្រទៅក៏សរសើរទៅក៏ប៉ុន្តែអ្នកដែលមិនពេញចិត្តអ្នកដែលស្អប់ក៏ចេះតែរិះរោមមកជោបាយមកនិយាយមកទីទានប៉ុន្តែក្នុងន័យស្ថាបនាមិនអីប៉ុន្តែក្នុងនាមវាប្រហារទៅលើសេចក្តីថ្លៃថ្នូររបស់បុគ្គលជាប្រមាថអានឹងគឺគណៈបកសង្គ្រោះជាតិអត់គាំទ្រទៅតែសោះអានឹងទូជានៅក្នុងស្ថានភាពបែបណាក៏ដោយគឺយើងមិនគាំទ្រទេពីព្រោះបើសង្គមយើងនៅតែមិនប្រកាន់ជាប់នៅសិលធម៌សង្គមនៅសេចក្តីថ្លៃថ្នូរនៅការគោរពគ្នាទៅវិញទៅមកខុសគ្នាទៅនៅក្នុងទស្សនៈហើយយើងមិនទទួលយកនៅមតិក្នុងន័យស្ថាបនាទៅវិញទៅមកទេគឺយើងនៅតែមានការបែកបាក់គ្នាបាត់បង់នៅសាមគ្គីភាពក្នុងឯកភាពជាតិហើយនឹងគឺជាអ្វីដែលប្រទេសជាតិខាងគេចង់បានយើងត្រូវតែពង្រឹងរួមគ្នាពង្រឹងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់កុំថាប្រព័ន្ធផ្សព្វផ្សាយនៅក្នុង Facebook ទេទោះតែតាមវិទ្យុតាមទូរទស្សន៍អីក៏ដោយក៏យើងត្រូវតែធ្វើយ៉ាងម៉េចដើម្បីឲ្យមានប្រយោជន៍ដល់សង្គមបាទអាយដាមកន្លងមកជាការពិតគេសង្កេតឃើញថាមានសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមួយចំនួនបានសម្ដែងមតិរបស់ខ្លួនតាមបណ្ដាញសង្គមនានាដោយប្រើពាក្យពេចន៍អសុរោះឬក៏ជាថ្មេះតេះឌីលអីអញ្ចឹងដល់មេដឹកនាំគណៈបកកណ្ដាលអំណាចតាមរយៈការចេញលិខិតអំពាវនាវពេលនេះមានមតិមួយចំនួនសន្និដ្ឋានថាជាការទទួលស្គាល់កន្លងមកថាអ្នកគ្រប់គ្រងគណៈបច្ចុប្បន្ននឹងមានការផ្លាំងផ្លាត់ទៅមិនមែនមានន័យនឹងទេមិនមែនមានន័យថាកន្លងមកធ្វើអញ្ចឹងទេតាមដែលខ្ញុំចាំបានហ្នឹងគឺសេចក្តីថ្លែងការណ៍ចេញច្រើនលើកច្រើនសារហើយពេលថ្នាក់ដឹកនាំចុះទៅមូលដ្ឋានក៏តែងតែអំពាវនាវទូទៅចំពោះប្រជាពលរដ្ឋខ្មែរទាំងអស់នៅក្នុងប្រទេសកម្ពុជាគឺអំពាវនាវទូទៅកុំឲ្យមានការប្រើពាក្យមិនសមរម្យបែបហ្នឹងគឺយើងធ្វើជាទូទៅប៉ុន្តែធម្មតាដូចខ្ញុំជម្រាបអញ្ចឹងធ្វើជាអ្នកនយោបាយមាន50មានអ្នកស្អប់50ហើយម្យ៉ាងទៀតកុំឲ្យមានទស្សនៈថាឲ្យតែមានការវិភាគទៅលើខ្លួនថាអ្នកនោះជាមកពីខាងនេះឬនោះមកពីខាងនោះខ្ញុំសូមបដិសេធជាក្នុងនាមខ្ញុំជាប្រធានប្រតិបត្តិនៃគណៈបកសង្គ្រោះជាតិខ្ញុំតែងតែណែនាំទៅគ្រប់
មកស្ថានទាំងអស់នៅក្រោមសមត្ថកិច្ចរបស់ខ្លួនគឺហាមដាច់ខាតហើយមិនឲ្យការប្រើពាក្យណាដែលមានពីអសិលធម៌ឬមួយក៏ប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់បុគ្គលទេពីព្រោះយើងម្នាក់ធ្វើទស្សនៈនយោបាយយ៉ាងណាក៏ដោយគឺគឺចង់បានកិត្តិយសចង់បានសេចក្តីថ្លៃថ្នូរដែលចូលមកធ្វើការសង្គមជាតិទាំងមូលយើងមិនមែនចង់បានការវាយប្រហារដោយគ្មានហេតុផលគ្មានមូលដ្ឋានហើយប៉ះពាល់សេចក្តីថ្លៃថ្នូរទេខ្ញុំក៏យល់ចិត្តអ្នកនយោបាយទាំងអស់គឺដូចគ្នាអញ្ចឹងដែរចឹងហើយបានជាយើងដើរឈានមួយជំហានទៅចុះគឺថាយើងសុំពីវលាវទៅចុះហើយខ្ញុំជឿថាគណៈបកផ្សេងដទៃទៀតនឹងពិចារណាឲ្យនឹងឲ្យឃើញស្ទុកចាំធាក់ដ៏ល្អរបស់គណៈបកសង្ជាតិមិនមែនមានន័យថាចង់ទៅវាយប្រហារបុគ្គលណានោះទេគឺសុំអំពីវលាវជាសាធារណៈម្ដងតាមរយៈប្រព័ន្ធផ្សព្វផ្សាយវិទ្យុ FP នេះគឺថាសូមធ្វើម៉េចបងប្អូនយើងដែលស្ដាប់ឮហើយនៅគ្រប់ទិសទីនៅគ្រប់តំបន់ណាដែលស្រឡាញ់គណៈបកសង្គ្រោះជាតិយ៉ាងណាក៏ដោយគ្រប់គ្រងយ៉ាងម៉េចក៏ដោយគឺសូមមេត្តាធ្វើយ៉ាងម៉េចបញ្ចេញមតិឬផុសរូបភាពផ្សព្វផ្សាយរូបភាពណាដែលមានប្រយោជន៍មានគោរពនៅសេចក្តីថ្លៃថ្នូរកុំឲ្យគោរពនៅសិលធម៌សង្គមឲ្យបានដាច់ខាតវាអាចជាការការពារដល់សកម្មជននិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិទេខណៈពេលដែលមានការចាប់កំហុសហើយច្បាប់គេហៅថាច្បាប់ស្ដីពីឧក្រិដ្ឋកម្មអ៊ីនធឺណិតនឹងអាចនឹងចេញនៅពេលខាងមុខហ្នឹងឯកឧត្តមបាទខ្ញុំនិយាយនេះក្នុងគោលបំណងល្អហើយខ្ញុំមិនគ្រប់គ្រងទេអ្នកដែលប្រព្រឹត្តខុសឥឡូវខ្ញុំនិយាយដោយស្មោះត្រង់ក្នុងនាមគណៈបកសង្គ្រោះជាតិពីព្រោះបើសិនជាយើងនៅតែធ្វើអ្វីដែលប៉ះពាល់ទៅដល់ការឯកភាពប៉ះពាល់ទៅដល់កិត្តិយសប្រទេសជាតិកិត្តិយសរបស់ថ្នាក់ដឹកនាំសេចក្តីថ្លៃថ្នូររបស់ថ្នាក់ដឹកនាំគឺរឿងទាំងអស់នឹងគឺគួរតែត្រូវតែជៀសវាងបាទខ្ញុំសូមអំពាវនាវឲ្យប្រតិកម្មទូទៅហើយយើងទីទានចោះយើងស្ថាបក្នុងនៃស្ថាបនាដែលគោលនយោបាយផលប្រយោជន៍ជាតិសំខាន់យើងពិបាកណាស់កាលណាធ្វើអញ្ចឹងជួនកាលគណៈបកសង្គ្រោះជាតិក៏មិនដឹងគណៈបកប្រជាជនក៏មិនដឹងថាមានអ្នកផ្សេងទៀតដែលមិនមែននៅក្នុងគណៈបកណាក៏មិនដឹងយើងវាអត់ដឹងព្រោះតាមប្រព័ន្ធ Facebook យើងមិនអាចទៅថាទេឲ្យតែមានអ្នកជេរហ្នឹងគឺមកពីគណៈបកនេះមកពីគណៈបកនោះគឺវាអត់មានអញ្ចឹងទេជួនកាលអ្នកខ្លះទៀតគាត់ជាប្រជាពលរដ្ឋធម្មតាតែតែគាត់មិនពេញចិត្តបុគ្គលហ្នឹងគាត់ទៅជេរបុគ្គលហ្នឹងឬមួយគាត់ទៅប្រើពាក្យមិនសមរម្យតាមរយៈ Facebook ហ្នឹងគឺគាត់ក៏មានអ្នកខ្លះចោទប្រកាន់មកគណៈបកសង្គ្រោះជាតិអញ្ចឹងខ្ញុំសូមបដិសេធហើយឬនឹងសូមមេត្តាធ្វើយ៉ាងម៉េចកុំឲ្យមានការចោទប្រកាន់បែបនេះសូមឲ្យមើលទង្វើអញ្ចឹងហើយបានជាគឺជាទង្វើទីសុឆន្ទៈរបស់គណៈបកសង្គ្រោះជាតិដើម្បីកុំឲ្យមានការចោទប្រកាន់មកលើតែគណៈបកសង្គ្រោះជាតិបាទអាយដាមលើចំណុចនេះឃើញថាមួយរយៈចុងក្រោយគេសង្កេតឃើញថាការប្រើពាក្យពេចន៍មិនសមរម្យនៅតាមបណ្ដាញសង្គមនិងតាមប្រព័ន្ធផ្សព្វផ្សាយដែលភាគច្រើនត្រូវគេស្គាល់ថាជាសកម្មជនគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ LDP នោះដូច្នេះការណែនាំរបស់គណៈបកសង្គ្រោះជាតិនៅពេលនេះអាចថាជាការទប់ស្កាត់មិនឲ្យមានការភ័ន្តច្រឡំច្បោកច្បល់គ្នារវាងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងគណៈបក LDP ទេអាយដាមបាទអានឹងយើងត្រូវតែបង្ហាញជាសេចក្តីអំពាវនាវជាសេចក្តីអំពាវនាវហើយបង្ហាញឲ្យឃើញដើម្បីកុំឲ្យមានការភ័ន្តច្រឡំពីព្រោះកន្លងមកហ្នឹងមានការភ័ន្តច្រឡំច្រើនណាស់ទាក់ទងនឹងគណៈបកសង្គ្រោះជាតិយើងចង់កសាងគណៈបកមួយដែលមានតែជាជំនឿការប្រវត្តិសាស្ត្រហើយជាគំរូទៅដល់បងប្អូនជនរួមជាតិយើងជាពិសេសយុវជនចំនួនក្រោយហើយយើងខិតខំធ្វើយ៉ាងម៉េចដើម្បីរក្សានៅសង្គមយើងឲ្យសង្គមយើងនឹងមានភាពស្អាតស្អំឲ្យសង្គមយើងនឹងមានការឯកភាពមានការគឺថាសាមគ្គីគ្នាឬកុំឲ្យបែកបាក់គ្នាដោយសារតែការវាយប្រហារគ្នាពីព្រោះជោបាយសង្គមនេះ Facebook នឹងមានឥទ្ធិពលខ្លាំងណាស់បើសិនជាយើងប្រើប្រាស់វាឲ្យចំឲ្យល្អគឺថាមានផលច្រើនណាស់ទៅដល់សង្គមជាតិរបស់យើងតែបើសិនជាយើងប្រើប្រាស់វាទៅតាមផ្លូវមិនល្អវិញអានឹងក៏វាប៉ះពាល់ធ្ងន់ធ្ងរហើយជាពិសេសមានការយល់ច្រឡំគ្នាហ្នឹងគឺវាមានការលំបាកខ្លាំងមែនទែនរឿងច្បាប់ជារឿងមួយទេសំខាន់គឺការអប់រំធ្វើម៉េចឲ្យប្រជាពលរដ្ឋម្នាក់ស្គាល់អ្វីដែលខុសស្គាល់អ្វីដែលត្រូវស្គាល់អ្វីដែលល្អស្គាល់អ្វីដែលអាក្រក់ចេះធ្វើការពិចារណាដោយខ្លួនឯងហើយខ្ញុំជឿថាមានមនុស្សមួយក្តាប់ទូចទេវាព្រៀបធៀបទៅនឹងមនុស្សច្រើនភាគច្រើនលើសលប់ដែលទទួលបានផលប្រយោជន៍ពីប្រព័ន្ធអប់រំសង្គមនេះគឺមានមនុស្សមួយក្តាប់ទូចទេដែលប្រើប្រាស់មធ្យោបាយនឹងក្នុងន័យមិនល្អអាយដាមមានជំនឿថាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិមួយចំនួនដែលកន្លងមកធ្លាប់មានការភ្លៀងភ្លាត់នោះអាចនឹងស្ដាប់ការណែនាំនេះទេបាទបាច់ចាច់ឲ្យបាច់
ចំពោះថ្នាក់ដឹកនាំនិងសកម្មជនគណៈបកសង្គ្រោះជាតិខ្ញុំមិនឃើញមានការវាយប្រហារបែបនេះទេថាអ្នកគ្រប់គ្រងទៅចុះថាការអ្នកគ្រប់គ្រងណាក៏មានអ្នកគ្រប់គ្រងម្នាក់ពីរនាក់អញ្ចឹងហើយបានជាយើងចេញសេចក្តីអំពាវនាវទូទៅនឹងប៉ុន្តែសូមកុំឲ្យថាមានប្រភពផ្សេងទៀតដែលយើងមិនដឹងហើយចេះតែចោទថាគណៈបកសង្គ្រោះជាតិទាំងអស់ឧទាហរណ៍ដូចថាឲ្យតែមានអ្នកណាវាយទៅលើថ្នាក់ដឹកនាំគណៈបកប្រជាជនថាគណៈបកសង្គ្រោះជាតិខ្ញុំសូមបដិសេធរឿងហ្នឹងភាគីគណៈបកដទៃទៀតហ្នឹងសូមឲ្យយោគយល់អំពីរឿងហ្នឹងគឺថាពួកយើងខ្ញុំអត់មានចង់ធ្វើបែបនេះទេពីព្រោះប្រជាពលរដ្ឋលោកឆ្លៀសវៃណាប្រជាពលរដ្ឋលោកចេះធ្វើសុភវិនិច្ឆ័យត្រឹមត្រូវណាបើសិនជាយើងធ្វើអ្វីមិនល្អប្រជាពលរដ្ឋនឹងមិនគ្រប់គ្រងទេហើយជាពិសេសបើធ្វើអ្វីដែលអសិលធម៌ដែលក្នុងន័យបំផ្លិចបំផ្លាញក្នុងន័យប៉ះពាល់ជេរប្រមាថសពគ្រប់បែបយ៉ាងហ្នឹងគឺប្រជាពលរដ្ឋខ្មែរភាគច្រើននៅរូបប្រទេសស្អប់ពើដូច្នេះគណៈបកសង្គ្រោះជាតិមិនចង់ខកសាងប្រជាប្រិយភាពតាមរបៀបជេរប្រមាថបែបហ្នឹងទេយើងត្រូវតែគោរពឆន្ទៈជារីហើយយើងត្រូវតែធ្វើអ្វីដើម្បីឲ្យជាគំរូសម្រាប់ប្រទេសជាតិយើងសម្រាប់សង្គមជាតិយើងសម្រាប់ប្រជាពលរដ្ឋយើងក្នុងពេលនេះនិងពេលអនាគតដោយអស់ពេលខ្ញុំសូមអរគុណជាថ្មីម្ដងទៀតដល់ឯកឧត្តមយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិសូមជម្រាបលាឯកឧត្តមបាទសូមអរគុណសូមជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយគីណាល់ពូកាស័ក្តិសិទ្ធិក្នុងការព្យាបាលការឈឺចុកចាប់គ្រប់ប្រភេទគីណាល់កូដេអ៊ីនបញ្ចុះកម្ដៅនិងបំបត្តិការឈឺចាប់មធ្យមនិងខ្លាំងដូចជាឈឺក្បាលខ្លាំងគ្រុនក្តៅខ្លាំងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេនៅកម្ពុជាជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពរបស់លោកអ្នកសិក្សានៅសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP ដូចជាបានសិក្សានៅសហរដ្ឋអាមេរិក Sinvinyu ជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិ Link Cafe ដោយម៉ាស៊ីនប្រូបាបនិងមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សន្តាគារ Residence សុខាភ្នំពេញមានទីតាំងល្អប្រាច់គេមានក្លឹបកម្សាន្ត Wave Club ស្ថិតនៅជាន់ទី19មានទេសភាពស្រស់ត្រកាលនិងភេសជ្ជៈរសជាតិឆ្ងាញ់ជាច្រើនប្រភេទព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃសម្រាប់រាត្រីនេះយើងមានបទអន្តរាគមន៍ពីគុជគុនធីរ៉ាជុំវិញស្ថានភាពភេរវកម្មនៅឥណ្ឌូនេស៊ីជម្រាបសួរគុនធីរ៉ាសួស្តីសុភារីគុនធីរ៉ាតើអ្វីទៅជាស្ថានភាពទូទៅនៅក្នុងទីក្រុងយ៉ាកាតានៅពេលនេះនៅម៉ោងដែលយើងកំពុងផ្សាយនេះសុភារីស្ថានភាពទូទៅហាក់ដូចជាស្ងប់ស្ងាត់បន្តិចពលមិនសូវជាតានតឹងដូចនៅប៉ុន្មានម៉ោងមុននេះទេយើងគួររំលឹកជូនឡើងវិញបន្តិចថាគឺនៅចន្លោះម៉ោង 10:30 នាទីដល់ម៉ោង 11 ព្រឹកម៉ោងក្នុងប្រទេសឥណ្ឌូនេស៊ីដែលមានជនប្រដាប់អាវុធមួយក្រុមបានបើកការវាយប្រហារក្រោមទ្រង់ទ្រាយធំនៅក្បែរមជ្ឈមណ្ឌលពាណិជ្ជកម្មមួយពិសេសនៅទូលមុខហាងកាហ្វេឈ្មោះ Starbucks ចំកណ្ដាលទីក្រុងយ៉ាកាតាប្រភពសាកសីជាច្រើនបានដឹងថាការវាយប្រហារបានចាប់ផ្ដើមពីការបំផ្ទុះគ្រាប់បែកជាច្រើនគ្រាប់និងបន្តដោយការបាញ់រះយ៉ាងគំហុកភ្លាមនោះកម្លាំងប៉ូលីសក៏បានចន្ទរាគមន៍ហើយក៏មានការបាញ់តគ្នាអស់រយៈពេលជាច្រើនម៉ោងរវាងប៉ូលីសនិងជនប្រដាប់អាវុធគឺទើបតែនៅថ្ងៃរសៀលនេះទេដែលប៉ូលីសឥណ្ឌូនេស៊ីបានប្រកាសជាផ្លូវការថាប្រតិបត្តិការវាយបង្ក្រាបបានបិទបញ្ចប់ដោយសម្លាប់បានជនខ្មាន់កំភ្លើងទាំងអស់គ្មានសល់ម្នាក់តរយៈការសរុបចុងក្រោយត្រូវបានអ្នកនាំពាក្យប៉ូលីសប្រាប់ឲ្យដឹងថាមានមនុស្សស្លាប់យ៉ាងតិច7នាក់ក្នុងនោះមានជនខ្មាន់កំភ្លើងចំនួន5នាក់ព្រមទាំងអ្នករងរបួសចំនួន10នាក់គឺប៉ូលីស5នាក់ជនបរទេសម្នាក់និងជនជាតិឥណ្ឌូនេស៊ីចំនួន4នាក់រូបអ្នកនាំពាក្យប៉ូលីសក៏បានប្រកាសឲ្យដឹងពីការគ្រប់គ្រងស្ថានភាពបានទាំងស្រុងនៅពេលនេះអ្វីដែលកំពុងបន្តស្រពេចស្រពិលសភារីគឺតាក់ទងនឹងដំណើរការវាយប្រហាររបស់ជនប្រដាប់អាវុធសាកសីខ្លះឲ្យដឹងថាជាភេរវកម្មអត្តឃាតដោយពួកភេរវជនបានទាញបំផ្ទុះគ្រាប់បែកជាប់នឹងខ្លួនគេនិងបានលឺសំឡេងផ្ទុះយ៉ាងតិច6ដងតែសាកសីខ្លះទៀតអះអាងថាជាការគប់គ្រាប់បែករបស់ជនខ្មាន់កំភ្លើងទៅវិញយ៉ាងណាក៏ដោយខណៈនេះប៉ូលីសបានបើកការស៊ើបអង្កេតដើម្បីស្វែងរកការពិតសភារីគុនធីរ៉ាតើគេអនុញ្ញាតបានទេថាអំពើភេរវកម្មនៅក្នុងទីក្រុងយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃនេះជាអ្វីដែលរដ្ឋអំណាចឥណ្ឌូនេស៊ីធ្លាប់បានបារម្ភនិងរងចាំនោះពិតណាស់សភារីហើយបារម្ភនឹងរងចាំនឹងមិនមែនទើបតែមាននៅថ្ងៃម្សិលមិញឬនៅថ្ងៃម្សិលមួយថ្ងៃឯណាគឺតាំងពីឆ្នាំទៅមិញមកម្លេះពិសេសនៅក្នុងថ្ងៃឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មី2016ប៉ូលីសឥណ្ឌូនេស៊ីកម្ចាត់បានទាន់ពេលនៅគម្រោងរៀបចំអំពើភេរវកម្មក្នុងទីក្រុងយ៉ាកាតាចំថ្ងៃចូលឆ្នាំសកលតែម្ដងហើយពីថ្ងៃទី24ធ្នូឆ្នាំ2015ដល់ថ្ងៃទី2មករាឆ្នាំ2016
រដ្ឋអំណាចបានដាក់កម្លាំងប៉ូលីសនិងទាហានឲ្យប្រងជើងការកម្រិតខ្ពស់ដោយពង្រាយកម្លាំងប៉ូលីសនិងទាហានជិត 150,000 នាក់ដើម្បីការពារទីកន្លែងសំខាន់ពិសេសតំបន់ទេសចរក្នុងខែធ្នូឆ្នាំ 2015 ប៉ូលីសឥណ្ឌូនេស៊ីបានឃាត់ខ្លួនមនុស្សសង្ស័យចំនួន 5 នាក់ដែលជាប់ពាក់ព័ន្ធនឹងអង្គការរដ្ឋអ៊ីស្លាមព្រមទាំង 4 នាក់ផ្សេងទៀតដែលជាប់សង្ស័យនឹងចលនាអ៊ីស្លាមនិយមជ្រុលក្នុងស្រុកឈ្មោះយ៉ាម៉ាអ៊ីស្លាមីយ៉ាទន្ទឹមគ្នានោះកម្លាំងប៉ូលីសក៏រឹបអូសបាននៅសម្ភារៈជាច្រើនដែលប្រើសម្រាប់ផលិតជាផ្ទុះព្រមទាំងទង់មួយរបស់អង្គការរដ្ឋអ៊ីស្លាមផ្ទាំងស៊ីបរបស់ក្រុមអ៊ីស្លាមនិយមជ្រុលគឺប៉ុស្តិ៍ប៉ូលីសមជ្ឈមណ្ឌលពាណិជ្ជកម្មក្រុមនិកាយស៊ីអ៊ីតភាគតិចរស់ក្នុងទឹកដីឥណ្ឌូនេស៊ីនិងកងឯកភាពប្រឆាំងភេរវនិយមគួររំលឹកជូនថាឥណ្ឌូនេស៊ីជាប្រទេសដែលសម្បូរអ្នកកាន់សាសនាអ៊ីស្លាមរស់នៅច្រើនជាងគេក្នុងលោកតែតាំងពីក្រោយភេរវកម្មនៅកោះបាលីក្នុងឆ្នាំ 2002 ដែលបានផ្តាច់ជីវិតមនុស្សអស់ 202 នាក់មករដ្ឋាភិបាលក្រុងយ៉ាកាតាក៏បានប្រញាប់ធ្វើសង្គ្រាមប្រឆាំងនឹងភេរវនិយមដោយខ្លួនឯង 7 ឆ្នាំក្រោយមកពលក្នុងខែកក្កដាឆ្នាំ 2009 ការវាយប្រហារលើសន្តាគារទំនើបមួយក្នុងទីក្រុងយ៉ាកាតាបានបណ្ដាលឲ្យស្លាប់ 9 នាក់ 7 ឆ្នាំក្រោយមកទៀតពលក្នុងខែមករាឆ្នាំ 2016 នេះអំពើភេរវកម្មចំកណ្ដាលបេះដូងយ៉ាកាតាបានសម្លាប់មនុស្សយ៉ាងតិច 7 នាក់ក្នុងនោះមានភេរវជនចំនួន 5 នាក់អធិភារីអញ្ចឹងតើអំពើភេរវកម្មនៅថ្ងៃនេះជាស្នាដៃរបស់ក្រុមឬចលនាណាដែរទៅគុណធីរ៉ាជាស្នាដៃរបស់អង្គការរដ្ឋអ៊ីស្លាមសភារីនេះបើគេជឿលើទីភ្នាក់ងារសារព័ត៌មានមួយឈ្មោះអាក់ម៉ាក់ដែលស្និទ្ធនឹងអង្គការរដ្ឋអ៊ីស្លាមអាក់ម៉ាក់បានសរសេរថាក្រុមយុទ្ធជនអង្គការរដ្ឋអ៊ីស្លាមបានបើកការវាយប្រហារក្នុងទីក្រុងយ៉ាកាតានៅព្រឹកមិញដោយសម្ដៅលើជនបរទេសនិងកម្លាំងសន្តិសុខដែលទទួលបន្ទុកជាអ្នកការពារសុវត្ថិភាពក្នុងទីក្រុងយ៉ាកាតាគួររំលឹកជូនថានៅមុនការប្រកាសទទួលសារភាពរបស់អង្គការរដ្ឋអ៊ីស្លាមពេលនេះប៉ូលីសឥណ្ឌូនេស៊ីក៏បានទម្លាក់ការសង្ស័យលើក្រុមមួយដែលមានជាប់ពាក់ព័ន្ធនឹងអង្គការរដ្ឋអ៊ីស្លាមរួចទៅហើយលោកទីតូកាណាវីយ៉ានមេប៉ូលីសក្រុងយ៉ាកាតាបានយល់ឃើញថាគឺក្រុមនិកាយស៊ុយនីតនិយមជ្រុលដែលជាអ្នកទទួលខុសត្រូវនៅក្នុងអំពើភេរវកម្មកាលពីព្រឹកមិញក្នុងទីក្រុងយ៉ាកាតាលោកទីតូបានលើកឡើងពីជនជាតិឥណ្ឌូនេស៊ីម្នាក់ឈ្មោះបារូមណៃមដែលកំពុងស្ថិតក្នុងទឹកដីសេរីនិងដែលជាអ្នកដែលបានរៀបចំអំពើភេរវកម្មនេះតាំងពីយូរមកហើយគួរជម្រាបជូនថានៅក្នុងចំណោមភេរវជនស្លាប់ទាំង 5 នាក់គឺគ្មានជនបរទេសណាម្នាក់ទេនេះបើយោងតាមលោកទីតូតាមពិតទៅការសង្ស័យឬមួយក៏ការទម្លាក់កំហុសលើអង្គការរដ្ឋអ៊ីស្លាមមិនមែនជាការយល់ច្រឡំទេព្រោះចូលកុំភ្លេចថាមានប្រជាជនឥណ្ឌូនេស៊ីប្រមាណពី500ទៅ700នាក់បានទៅចូលរួមជាមួយអង្គការរដ្ឋអ៊ីស្លាមក្នុងទឹកដីសេរីនិងអ៊ីរ៉ាក់ហើយតាំងពីពេលនោះមកមានភាគច្រើនក៏បានវិលត្រឡប់ចូលស្រុកកំណើតវិញសម្រាប់ឥណ្ឌូនេស៊ីគឺពួកទាំងអស់នេះហើយគឺជាដង្កូវចេញពីសាច់ឯងដែលត្រូវកម្ចាត់អាសភារីចាសសូមអរគុណគុណធីរ៉ាសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកបទយូហ្គានៅក្នុងរាជធានីភ្នំពេញគេសង្កេតឃើញស្ទើរតែគ្រប់ទីកន្លែងដែលអាជីវកម្មធំៗមួយចំនួនយកចំណីផ្លូវសាធារណៈចតយានជំនិះរបស់អតិថិជនទង្វើនេះជាផ្នែកមួយធ្វើឲ្យរាជធានីភ្នំពេញមានការកកស្ទះចរាចរណ៍ជាពិសេសនាពេលល្ងាចម្ចាស់ហាងនិងបុគ្គលិកបានបង្ហើបឲ្យដឹងថាម្ចាស់អាជីវកម្មត្រូវបង់លុយឲ្យអាជ្ញាធរជាប្រចាំជាថ្នូរនឹងការចតយានជំនិះដោយសេរីសូមស្ដាប់បទជូការរបស់អេងគីមហុងហើយទៅមើលគឺចង់អស់សប្តាហ៍បារាំងមួយណាគេដូចចាំដល់យកមកលេងក្នុងខែខ្ញុំពុំបានទៅទៅដែរសកាត់បានទៅទៅដែរដោយសារអីក៏ថាហាងមួយសកាត់ខែ100ខ្ញុំពុំខែ100ជួបហាងជួបគ្នាឡើងថ្ងៃនេះចាំក្នុងលោកអត់នេះវាមកណានេះកាបានទេគេបានមើលតអស់នោះមានទីបានណាអូគេមកអត់បានទេដល់ពេលឥឡូវតាំងពីហាងដើមមួយមកឥឡូវដល់ម៉ែនខុសទៅជិះទីយកទៅមកខែអត់ទាន់ទៅទៅដល់រូបអីឥឡូវដល់ស្រាយទៅមកខែមកហើយមកជួយនឹងទៅក្នុងខែហើយទៅជិះទៅក៏បានទៅតាមគាត់គឺអត់តែយកហាងមួយនឹងខែ100
500មកជួននោះគឺស្មារតីទាំងអស់មានតែលើនោះផងព្រោះគាត់ទៀមមិនប៉ុណ្ណឹងទៀច្រើនតែដោយសារយើងកម្រួលแล้วបានចូលបាននៅថាហាងផ្សេងទេស្ត្រីជាម្ចាស់ហាងវ័យជាង30ឆ្នាំរូបនេះគាត់កំពុងជជែកជាមួយបុគ្គលិកនៅក្នុងហាងលក់អាហារមួយកន្លែងនៅម្ដុំផ្សារកណ្ដាលខណៈខ្ញុំបានស្ដាប់ឮក្រឡេកទៅមើលនៅមុខហាងស្ត្រីរូបនេះក៏មានដែរការចតម៉ូតូលើចិញ្ចើមផ្លូវសាធារណៈរបស់រដ្ឋចតបានដោយសារតែគាត់បានបង់លុយជាប្រចាំទៅឲ្យប៉ូលីសចតបានដោយសារតាមពិតម៉ូតូចតនៅលើផ្លូវសាធារណៈវាខុសប៉ុន្តែយើងតើតែយើងឲ្យលុយប៉ូលីសព្រោះបើយើងឲ្យលុយគាត់ទៅគាត់ឲ្យយើងដាក់តែបើយើងមិនឲ្យទេគាត់មិនមកដេញហើយជារៀងរាល់ខែតែយើងឲ្យលុយជាប្រចាំគាត់ចឹងតែយើងដាក់បានយើងឲ្យស៊ីទៅយើងអាចដាក់ម៉ូតូតាមចែកថ្នល់បានបើយើងឲ្យគាត់ទេគាត់មកដេញយើងដោយសារកន្លែងលក់ហ្នឹងវាឆ្អៀតអត់មានកន្លែងចតដល់ពេលអញ្ចឹងត្រូវម៉ូតូដាក់តាមចែកថ្នល់ហើយដាក់ទៅតែយើងឲ្យលុយទេបើយើងមិនឲ្យលុយទេប៉ូលីសគឺមកដេញចាប់ម៉ូតូមកចឹងចាខ្ញុំជឿថាជាផ្នែកមួយដែលធ្វើឲ្យស្ទះចរាចរណ៍ប៉ុន្តែបើមិនយើងដាក់អញ្ចឹងគឺអត់មានកន្លែងរកស៊ីទេគាត់រៀបចំឲ្យខ្ញុំមកទីនិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះព្រោះបារម្ភពីសុវត្ថិភាពស្ត្រីម្ចាស់ហាងដដាលអង្គុយលើកៅអីដែលមានកូនតូចនៅជិតខ្លួនគឺក្នុងមួយខែគាត់ឲ្យទៅប៉ូលីសយ៉ាងតិច 10,000 រៀលអាស្រ័យទៅលើការលក់ដាច់ឬមិនដាច់ទៀតប្រកបជីវកម្មបានបំដាក់ទេមានកន្លែងដាក់ទេព្រោះផ្ទះជួលទេជាប់នឹងចាំថ្នល់បើសិនជាខ្ញុំទៅកន្លែងដាក់ម៉ូតូគឺមានកន្លែងដាក់មានដាក់តាមចាំថ្នល់ហ្នឹងគាត់មកយកទៅជួនណាមួយខែទៅគាត់ទី10,000អញ្ចឹងទៅហើយយើងអត់មានលុយទេសុំទៅ20រៀល80000អញ្ចឹងទៅជួននេះក៏10,000អញ្ចឹងទៅអានេះនិយាយទៅគឺបងអានេះខាងស្មារតីទៅជាសហការជាដែរបើមិនសហការមិនបើយើងមិនសហការឲ្យលុយគាត់មិនឲ្យយើងដាក់ម៉ូតូគាត់តែយើងអត់សហការឲ្យលុយគាត់តែយើងឲ្យជាបានទេយើងមានកន្លែងដាក់ម៉ូតូភ្ញៀវចូលមិនដល់ដាក់នៅណាទេគាត់តែយើងសហការមួយគាត់ឲ្យលុយគាត់ដែរបើយើងមកឲ្យគាត់យើងលក់អត់បានទេជាទូទៅពីច្រើននៅពេញហ្នឹងគឺសង្ឃទូទៅហ្មងកន្លែងណាក៏ចូលតាមចាំថ្នល់ដោយសារអត់មានកន្លែងដាក់តែតាមចាំថ្នល់តាមស្ដាប់ទៅទូទៅទីសម្រាប់ប្រាក់ 10,000 រៀលស្ត្រីម្ចាស់ហាងលក់អាហាររូបនេះចាត់ទុកថាជាការជូនលោកប៉ូលីសពិសាកាហ្វេហូបគុយទាវជាដើមពលគឺមិនជាបញ្ហាប៉ុន្មានទេចំពោះហាងរបស់គាត់នោះប្រកបបានដឹងពីមិត្តភ័ក្តិដែលជាម្ចាស់ហាងលក់នំភីហ្សាមួយកន្លែងថាមួយខែយ៉ាងតិចណាស់ម្ចាស់ហាងនំភីហ្សាបងលុយដើម្បីសិទ្ធចតយានជំនិះយ៉ាងតិចក៏$200ដែរខ្ញុំដឹងមានហាងខ្ញុំស្គាល់ម្នាក់គេបងក្នុងមួយខែគេបងច្រើនណាព្រោះខ្ញុំលឺតាមស្ដាប់ហ្នឹងគេស្គាល់ខ្ញុំគេប្រាប់ខ្ញុំក្នុងមួយខែគេបងឲ្យសង្កាត់100ធានធំ100បានដាក់លើចានថ្នល់ហ្នឹងឲ្យទីបានដល់អញ្ចឹងគេក៏ដេញរហូតបើយើងឲ្យលុយគេទៅមានណាដេញលុយបានជាងមួយខែជាងរាល់ថ្ងៃបើសិនឲ្យគេគឺគេដេញចេញហ្មងឬពីកន្លែងណាឲ្យដាក់ហ្មងនឹងយើងសុំគេផងមួយខែបាន100ហ្នឹងអាហ្នឹងតាមស្ដាប់ខាងខ្ញុំស្គាល់ហ្មងមិត្តភ័ក្តិខ្ញុំស្គាល់ខ្ញុំលើទៅតែខ្ញុំថាមួយខែគេបងសង្កាត់100ធានធំ100បានយើងដាក់នៅតាមចាំថ្នល់បានព្រោះហងៃជាជនទៅបានឲ្យស៊ីបានទៀងទួញឲ្យប៉ូលីសផងអីផងញ៉ាធ្វើបើយើងមកឲ្យគេយើងអត់ស្គាល់ការទេនេះនិយាយត្រឹមហាងលក់អាហារមួយកន្លែងទេនៅក្នុងរាជធានីភ្នំពេញដែលគាត់ឲ្យលុយទៅអាជ្ញាធរជាថ្នូរទៅនឹងសិទ្ធិចតយានជំនិះដោយសេរីចុះហាងជាច្រើនទៀតនឹងកន្លែងកំសាន្តផ្សេងច្បាស់ណាស់ប្រកាសជាពួកគេបង់លុយទៅឲ្យអាជ្ញាធរដូចគ្នាហើយដែលឡែកកន្លែងផ្ញើម៉ូតូនៅតាមគោលដៅសំខាន់វិញដូចជាផ្សាររាត្រីនិងមុខព្រះបរមរាជវាំងចរាចរណ៍ពេលរាត្រីក៏មានការកកស្ទះខ្លាំងដោយសារតែផ្លូវមួយផ្នែកធំត្រូវបានដាក់ម៉ូតូខ្ញុំនិយាយឲ្យច្បាស់បងគឺមានការជក់បើកដៃពីអាជ្ញាធរឬក៏ខាងសន្តិសុខនៅពេលដែលយកផ្លូវចំណុចហ្នឹងគឺអត់មានមកអ្វីទាំងអស់ហើយជាពិសេសនៅពេលដែលផ្លូវកាន់តែស្ទះខ្លាំងលំអកចតអញ្ចឹងគឺពួកសន្តិសុខហើយមកហ្នឹងគឺឲ្យដេញទៅតែអត់មានឲ្យព្រមចូលទេគឺបានន័យថាគឺមានបើកដៃពីខាងអាជ្ញាធរឬក៏អ្នកខាងស្ដាប់ធ្នាប់ហើយបើតាខ្ញុំដឹងមេខ្ញុំខាងមុខហ្នឹងគាត់មិនមែនជាអ្នកដែលជួកន្លែងហ្នឹងហើយគឺមានមេធំមួយទៀតគាត់គាត់តែជាបុគ្គលិកមួយដែរប៉ុន្តែគាត់ហៅមេទៅហើយប៉ុន្តែមានមេលើមួយទៀតដែលអានតែកន្លែងហ្នឹង
ជាអ្នកកັບសម្បត្តិយុវជនរូបនេះមិនញញើតនឹងនិយាយការពិតទេគេថែមទាំងបញ្ជាក់ថាកន្លែងដែលគេកំពុងកັບសម្បត្តិនេះជាកន្លែងត្រូវប៉ាន់គឺមានការដេញថ្លៃរវាងថៅកែអ្នកមានលុយដើម្បីយកផ្លូវសាធារណៈទុកជាកន្លែងផ្ញើម៉ូតូតែបើតាមខ្ញុំដឹងថាណាជុំវិញនេះគឺដេញថ្លៃយកទៅជុំវិញនេះដេញថ្លៃយកការពីមុនខ្ញុំចូលមកធ្វើការដំបូងគឺនៅខាងនេះប៉ុន្តែដោយសារតែមេដល់ដេញថ្លៃបានចឹងទៅគឺខ្ញុំដាក់ផ្សេងទៅអស់ការងារធ្វើប៉ុន្តែដល់ពេលខ្ញុំសួរទៅគាត់យកខ្ញុំមកធ្វើឲ្យនេះមួយទៀតទៅអញ្ចឹងមកខ្ញុំដឹងថាគឺជុំវិញនេះគឺសុទ្ធតែជាកន្លែងដេញថ្លៃទាំងអស់ព្រោះអីនិយាយទៅតាមខ្លួនសុទ្ធតែជាកន្លែងដែលឡាននិយាយផងកັບសម្បត្តិផងដូចជាមួយវិញ្ញាតែឆ្លៀតនិយាយបានយុវជនដែលមានវ័យ20ឆ្នាំរូបនេះក្នុងសម្លៀកបំពាក់បែបយុវវ័យទទួលស្គាល់ថាការចតយានជំនិះលើដងផ្លូវជាមូលហេតុចម្បងធ្វើឲ្យរាជធានីភ្នំពេញស្ទះចរាចរណ៍រៀងរាល់ថ្ងៃអញ្ចឹងយកចំណីផ្លូវធ្វើជាចរន្តម៉ូតូគឺបណ្ដាលឲ្យយកផ្លូវហ្នឹងកែងចតអញ្ចឹងអស់ផ្លូវមួយផ្នែកហើយមានលំមមានម៉ូតូមានឡានចតទៀតធ្វើឲ្យអស់ផ្លូវមួយផ្នែកទៀតហើយចំណាយឲ្យឡានឈប់នោះគឺរត់តែធ្វើឲ្យកកទៅទៀតដូច្នេះសូម្បីតែខ្ញុំក៏នៅពេលដែលបើកបោម្ដងឡានចតផងឡានេះផងម៉ូតូឈប់អីផងគឺស្ទះញ៉ៃញ៉ៃមែនតើតែធ្វើវិញនេះជាការងារក្រៅយកលុយទៅបងថ្លៃម្ចាស់កន្លែងផ្ញើម៉ូតូមួយកន្លែងទៀតដែលតែងតែចតម៉ូតូហៀមកផ្លូវគាត់អះអាងថាដល់ពេលមកមិនបូចឹងខ្ញុំដឹងថាគេមានលុយអីទេណាខ្ញុំមិនដឹងទេថាអ៊ំម្ចាស់ផ្ទះមុនគាត់ធ្លាប់ឲ្យលុយទៅចាយអញ្ចឹងដល់ពេលអញ្ចឹងវិញឲ្យតាមគាត់ទៅថាដឹងលុយអីខ្ញុំដឹងដែរហ្នឹងដឹងកាត់អីអញ្ចឹងខ្ញុំដឹងខ្ញុំចិត្តឲ្យទៅគេមកយកខ្ញុំចិត្តឲ្យទៅអត់ដឹងណាគេសង្កាត់ណាគេអីប៉ុន្តែខ្ញុំដឹងដឹងពុស្កាត់ខ្ញុំដឹងណាគេមកយកខ្ញុំអត់ស្គាល់ទេចាក់មុនចាស់មុនមិនដឹងស្គាល់ចាក់ដាក់ទៅគេនឹងហើយខ្ញុំដឹងព្រោះដែរគេមកនិយាយប៉ុន្តែគាត់គេមកប្រាប់អីចឹងថាឲ្យដាក់ហោះផ្លូវនេះស្រាចោផ្លូវសាច់អៀតចឹងហើយខ្ញុំចិត្តថាឃើញនេះឆ្អៀតវិញខ្ញុំចិត្តលុបតឡើងលើទៅដាក់បានផ្លិនផ្លិតពេលណាឆ្អៀតចូលទៅនេះទៅរុញមកចូលក្នុងទៅលេខក្នុងទៅរុញចូលផ្ទះទៅដាក់បានផ្លិតផ្លិតនឹងទៅយូរអីនេះឯណានឹងយូរទីលុបតិចដែរដាក់អស់ស្ត្រីរូបនេះឲ្យដឹងទៀតថាជាមធ្យមគាត់ឲ្យលុយចាប់ពី 20,000 រៀលទៅ 30,000 រៀលដល់មន្ត្រីសង្កាត់អត់ដែរថាបងយើងឲ្យបើថាឃើញនេះយើងឲ្យគេតិចតួចអីចឹងចាយទៅហ្នឹងហើយ 120,000 ហ្នឹងបើអីខ្ញុំ 20,000 អញ្ចឹងប៉ុន្តែម្ចាស់ផ្ទះហ្នឹងគេឲ្យធ្លាប់ឲ្យគេពីមុនមកអញ្ចឹងណាអ្នកស្គាល់គ្នាអញ្ចឹងធ្វើការមួយគ្នាអញ្ចឹងណាហ្នឹងហើយតិចតួច 20,000 អីហ្នឹងណែឲ្យច្រើននេះទៅឲ្យច្រើនមិនបានមួយហៅមកណែបានច្រើនហ្នឹងបានតិចតួចដែរហ្នឹងហើយបានជាង 10,000 ហ្នឹងបើប៉ិតដូចជាការអះអាងថាអាជ្ញាធរមួយចំនួនទទួលលុយដើម្បីបិទភ្នែកបើកដៃឲ្យឈ្មួញគ្រប់ប្រភេទយកចំណីផ្លូវធ្វើអាជីវកម្មផ្ដាច់មុខមែននោះតែអ្វីជាដំណោះស្រាយសម្រាប់ចូលរួមកាត់បន្ថយការកកស្ទះចរាចរណ៍ក្នុងរាជធានីភ្នំពេញបើទាំងអាជ្ញាធរនិងម្ចាស់អាជីវកម្មសហការគ្នាក្នុងការយកចំណីផ្លូវប្រកបមុខរបរផ្សេងៗដើម្បីប្រយោជន៍បុគ្គលតែមួយក្រុមនោះទីទៅយើងអាចដាក់ទៅតាមចែកឆ្នោតបានបើយើងឲ្យគាត់ទេគាត់មកដល់យើងដោយសារកន្លែងលក់ហ្នឹងវាជាអៀតអត់មានកន្លែងចតដល់ពេលអញ្ចឹងត្រូវម៉ូតូដាក់តាមចែកឆ្នោតហើយដាក់ទៅតែយើងឲ្យលុយគេបើយើងមិនឲ្យលុយទេពលីគេមកដេញចាប់ម៉ូតូបើកដៃពីអាជ្ញាធរឬក៏ខាងសន្តិសុខនៅពេលដែលយកផ្លូវចំណុចហ្នឹងគឺអត់មានមកអ្វីទាំងអស់ហើយជាពិសេសនៅពេលដែលផ្លូវកាន់តែស្ទះខ្លាំងលំអកចតអញ្ចឹងគឺពួកសន្តិសុខឲ្យមកហ្នឹងគឺឲ្យដេញទៅតែអត់មានឲ្យព្រមចូលទេគឺបានន័យថាគឺមានបើកដៃពីខាងអាជ្ញាធរឬក៏អ្នកខាងស្ដាប់ធ្នាប់ស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI 1 ម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទីម៉ោង 10:30 នាទីនិងម៉ោង 11:30 នាទីថ្ងៃរសៀលនៅម៉ោង 2:30 នាទីម៉ោង 3:30 នាទីម៉ោង 4:30 នាទីនិងម៉ោង 5:30 នាទីស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកខ្ញុំនិយាយពីភាសា Chronique bilingue
នៅក្នុងនេតិខ្ញុំនិយាយពីភាសារបស់យើងនៅសប្តាហ៍នេះហើយសម្បត្តិសូមលើកឡើងអំពីថាតើរថយន្តស្វ័យយ័តជាក្តីសុបិនឬក៏ជាការពិតដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅលោកអ្នកប្រហែលជាធ្លាប់បានឮហើយថាកាលពីពេលថ្មីៗនេះក្រុមហ៊ុនបច្ចេកវិទ្យាមួយចំនួនមានគម្រោងបង្កើតរថយន្តស្វ័យយ័តឬរថយន្តបើកដោយស្វ័យប្រវត្តិដោយមិនចាំបាច់មានមនុស្សបញ្ជាល្បឿនឬក៏កាន់ចង្កូតពិសេសគឺក្រុមហ៊ុន Google ដែលចាប់ពីឆ្នាំ2012មកបានដាក់ទុនលើការស្រាវជ្រាវក្នុងវិស័យនេះតាមពិតជាសរុបមានក្រុមហ៊ុនជាង10រួមទាំងក្រុមហ៊ុន Google ដែលលេចធ្លោជាងគេនោះបានវិនិយោគស្រាវជ្រាវដើម្បីបង្កើតនិងដាក់ឲ្យដំណើរការបច្ចេកវិទ្យាថ្មីនេះឡើងសំណួរសួរថាតើការសម្រេចលើគម្រោងនេះវាស្ថិតនៅជាក្តីសុបិននៅឡើយឬក៏ជាការពិតនៅក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះEn fait, cette innovation n'est plus qu'un simple mythe. En effet, dans le cadre du processus de ce développement scientifique, ces dizaines d'entreprises ont fait depuis 2012 parcourir aux États-Unis plus de 2 millions de kilomètres à 50 véhicules autonomes. ជាលទ្ធផលគេសង្កេតឃើញថាចំណោមរថយន្តដែលគេសាកល្បងទាំងនោះមានត្រឹមតែ11ករណីប៉ុណ្ណោះដែលពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ហើយជាទូទៅគ្រោះថ្នាក់នោះបណ្ដាលមកពីកំហុសរបស់មនុស្សដោយក្នុងនោះ 73% នៃហេតុការណ៍ដែលបានកើតឡើងគឺរថយន្តស្វ័យយ័តត្រូវបានគេបុកពីខាងក្រោយ D'ailleurs, selon Bloomberg, Google envisagerait de mettre sur la route en cette année 2016 2 parcs de voitures autonomes dans les villes d'Austin et de San Francisco aux États-Unis où les tests ont été menés. Mais Google n'a pas encore confirmé ce projet. លោក Jess Caron អ្នកជំនាញខាងវិស័យយានយន្តនៃសមាគមរថយន្តកាណាដាប្រចាំខេត្ត Quebec ហៅកាត់ថា CA Quebec បានមានប្រសាសន៍ថាឥឡូវនេះវាប្រកាសណាស់ថាតាមលក្ខណៈបច្ចេកទេសរថយន្តដែលបើកបរដោយស្វ័យយ័តជារឿងដែលអាចទៅរួចCependant, les tests effectués ont révélé depuis 3 ans quelques problèmes ou limites quant à la mise en place de ces voitures autonomes. ជាបឋមគឺថារថយន្តស្វ័យយ័តទាំងនោះមានលក្ខណៈប្រយ័ត្នប្រយែងជ្រុលហួសហេតុពេកដែលធ្វើឲ្យអ្នកបើកបរផ្សេងទៀតនៅលើផ្លូវពិបាកប៉ាន់ស្មានពីការធ្វើចរាចរណ៍របស់រថយន្តស្វ័យយ័តទាំងនោះ C'est ce qui explique d'ailleurs le fait que ces voitures autonomes ont été percutées par l'arrière durant ces tests. Puis, un autre problème qui touche particulièrement le Canada, c'est la neige qui représente tout un défi pour les caméras et capteurs de ces voitures. បើយោងតាមអ្នកទទួលខុសត្រូវម្នាក់របស់ក្រុមហ៊ុន Google បានឲ្យដឹងថារថយន្តស្វ័យយ័តនេះមិនទាន់មានលក្ខណៈគ្រប់គ្រាន់ដើម្បីប្រឈមជាមួយនឹងលក្ខខណ្ឌអាកាសធាតុរដូវធ្លាក់ទឹកកកនៅប្រទេសកាណាដានៅឡើយនោះទេវាទាមទារនូវការស្រាវជ្រាវនិងការដកពិសោធន៍បន្ថែមទៀតIl en va de même avec les nids de poules. C'est totalement imprévisible pour leurs cartes et leurs détecteurs. ម្យ៉ាងវិញទៀតរថយន្តស្វ័យយ័តទាំងនេះមិនទាន់អាចយល់ពីអាកប្បកិរិយារបស់មនុស្សនិងក៏មិនយល់ពីសញ្ញាដែលគេផ្ដល់ឲ្យគ្នាទៅវិញទៅមករវាងអ្នកបើកបរនៅលើផ្លូវនោះដែរដូចនេះវាពិតជានៅមានកង្វះខាតច្រើនដែលទាមទារឲ្យមានការសិក្សាស្រាវជ្រាវបន្ថែមទៀត C'est pour cette raison que Jess Caron, expert en auto à CAA Québec, estime que l'on n'est pas encore en mesure d'espérer l'implantation de voitures autonomes à grande échelle. Selon lui, il faut d'abord que tous les véhicules communiquent entre eux, ils parlent à la route, qu'ils sachent qu'ils sont par exemple dans une zone scolaire. បានសេចក្តីថាលក្ខខណ្ឌចាំបាច់ដើម្បីឲ្យមានការប្រើប្រាស់ទូលំទូលាយបានដរាបណាតែរថយន្តស្វ័យយ័តទាំងនេះអាចតាក់ទងគ្នាយល់ពីសញ្ញាចេះផ្ដល់សញ្ញាឲ្យគ្នាទៅវិញទៅមកនិងអាចដឹងថាកន្លែងមួយចំនួនត្រូវមានការប្រយ័ត្នប្រយែងខ្ពស់ដូចជាសាលារៀនឬទីកន្លែងដែលមានមនុស្សឆ្លងកាត់ផ្លូវច្រើនជាដើមយ៉ាងណាក៏ដោយលោក Jess Caron យល់ឃើញថាយ៉ាងឆាប់បំផុតដែលគេអាចរំពឹងថានឹងអាចមានការធ្វើពាណិជ្ជកម្មរថយន្តស្វ័យយ័តនេះបានគឺនៅឆ្នាំ2020ប៉ុណ្ណោះ C'est-à-dire dans 5 ans. Mais d'ici là, on pourrait déjà avoir un aperçu de cette innovation dans certaines voitures haut de gamme utilisant des systèmes qui les rendent en partie autonomes. Les exemples les plus connus sont l'aide au stationnement et les caméras arrière.
ជាស្ដែងក្រុមហ៊ុនផលិតរថយន្ត Hyundai និង Volvo បានបង្កើតនៅប្រព័ន្ធបញ្ជាចង្កូតស្វយ័តដែលអនុញ្ញាតរថយន្តបន្តបើកបរនៅលើផ្លូវដោយមិនចាំបាច់មនុស្សកាន់ចង្កូតបញ្ជា Monsieur Georges Ini, président de l'Association pour la protection des automobilistes au Canada, a testé une de ces voitures haut de gamme, soit une Genesis de Hyundai, et a partagé son impression comme suit. ខ្ញុំបានធ្វើការសាកល្បងធ្វើដំណើរពីក្រុង Montréal ទៅរាជធានី Ottawa ដោយមិនមានប្រាយជើងបញ្ជាលបឿននិងក៏សឹងតែមិនបញ្ជាចង្កូតផងទេជាលទ្ធផលខ្ញុំពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីប្រសិទ្ធភាពនិងស្វ័យភាពរបស់រថយន្តនេះក្នុងអំឡុងពេលបើកបរស្វយ័តដែលយើងកំណត់ឲ្យវា De toutes ces innovations, ce que messieurs Georges Ini et Jess Caron apprécient particulièrement est le freinage intelligent. La voiture détecte un obstacle et si l'automobiliste ne semble pas réagir, elle active elle-même les freins. ហើយលោកទាំងពីរបានផ្ដល់សារៈសំខាន់ដល់ចម្បងដល់ប្រព័ន្ធចាប់ហ្វ្រាំងស្វ័យប្រវត្តិនេះចំពោះសុវត្ថិភាពនៃការបើកបរនៅក្នុងពេលមានគ្រោះអាសន្នលោក Jess Caron មានជំនឿយ៉ាងមុតមមថាយូរឬឆាប់គេគង់តែនឹងយកប្រព័ន្ធនេះដាក់ឲ្យប្រើប្រាស់បានទូលំទូលាយដោយលោកបានពោលថា Comme les systèmes anti-blocage, le freinage intelligent va quitter les voitures haut de gamme et devenir disponible pour monsieur et madame tout le monde. ជាចុងក្រោយអ្វីដែលយើងគួរពិចារណានោះគឺសួរថាតើរថយន្តស្វ័យយ័តនឹងក្លាយជាតម្រូវការចាំបាច់សម្រាប់ជីវិតប្រចាំថ្ងៃដែរឬទេ En fait, que l'on veuille ou non, selon une estimation, l'utilisation massive de voitures autonomes aurait permettre d'éviter 90% de morts sur les routes. Pour l'OMS, Organisation mondiale de la santé, cela représenterait 1 million de vies épargnées par année dans le monde entier. ម្យ៉ាងទៀតលោក Georges Ini យល់ឃើញថាសប្តាហ៍ថ្ងៃនេះយើងកំពុងប្រឈមនឹងផ្នត់គំនិតថ្មីមួយគឺថាការបើកបរលែងជាការកំសាន្តទៀតហើយនាពេលបច្ចុប្បន្ន Pour la plupart des gens, se rendre quelque part, c'est du temps perdu. La notion d'avoir du plaisir au volant est chose du passé. Les gens sont plus attachés à leur téléphone qu'à leur voiture. ដូចនេះការមានរថយន្តស្វ័យយ័តដែលដំណើរការដោយខ្លួនឯងមិនចាំបាច់បើកឬបញ្ជាប្រៀបដូចជាមានអ្នកបើកឡានផ្ទាល់ខ្លួនដោយមិនចាំបាច់បង់ប្រាក់ឈ្នួលដូចនោះដែរ En somme, si l'on se fie à ces estimations et impressions, avoir une voiture autonome serait un luxe impensable pour l'instant, mais dans l'avenir, ça pourrait être un besoin tout à fait ordinaire. Vietchu Barang AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីនេះបានឈានមកដល់ទីបញ្ចប់ហើយ